មិត្តអើយខ្ញុំសូមប្រាប់អ្នកអ្វីមួយប្រសិនបើអ្នកវឹកហាត់ចិត្តរបស់អ្នកដោយដែលមហាសទ្ធិធ្វើអ្នកនឹងចាប់ផ្ដើមដោះស្រាយបញ្ហាជំនួសឲ្យការរត់គេចពីពួកគេអ្នកនឹងចាប់ផ្ដើមបង្កើតទ្រព្យសម្បត្តិជំនួសឲ្យដេញតាមវាអ្នកនឹងឈប់រងចាំហើយចាប់ផ្ដើមខ្លាយជាអ្នកឃើញទេសមរភូមិពិតប្រាកដមិនមែនជាគណនីធនាគាររបស់អ្នកទេវាមិនមែនជាទីផ្សារទេវាមិនមែនជាអ្វីដែលមនុស្សនិយាយនោះទេសមរភូមិគឺជាចិត្តរបស់អ្នកហើយប្រសិនបើអ្នកមិនទទួលខុសត្រូវលើវាទេអ្នកផ្សេងនឹងធ្វើហើយមនុស្សភាគច្រើនពួកគេមិនវឹកហាត់ចិត្តរបស់ពួកគេទេពួកគេគ្រាន់តែទុកឲ្យវាវង្វេងពួកគេទុកឲ្យវាមានប្រតិកម្មពួកគេទុកឲ្យវារួញតូចប៉ុន្តែមហាសេដ្ឋីពួកគេក៏សាងចិត្តរបស់ពួកគេដោយជាអ្នកចម្បាំងរៀបចំសម្រាប់សម្រុកភូមិជារៀងរាល់ថ្ងៃដោយភាពច្លាកដោយការអត់ធ្មត់និងមានគោលបំណងចូលចាប់ផ្ដើមខ្ញុំធ្លាប់គិតថាលុយគឺជាចម្លើយខ្ញុំគិតថាប្រសិនបើខ្ញុំគ្រាន់តែធ្វើការខ្លាំងជាងនេះបន្តិចធ្វើការពី3ម៉ោងទៀតខ្ញុំនឹងធ្វើវាបានប៉ុន្តែខ្ញុំបានរៀនអ្វីមួយដ៏មានឥទ្ធិពលហើយខ្ញុំចង់ចែករំលែកវាជាមួយអ្នកការអប់រំជាផ្លូវការនឹងធ្វើឲ្យអ្នករកប្រាក់ចិញ្ចឹមជីវិតការអប់រំដោយខ្លួនឯងនឹងធ្វើឲ្យអ្នកក្លាយជាអ្នកមានអ្នកមិនក្លាយជាសេដ្ឋីដោយគ្រាន់តែដៃរបស់អ្នកទេអ្នកធ្វើវាដោយចិត្តរបស់អ្នកពីព្រោះអ្វីៗទាំងអស់ចាប់ផ្ដើមជាគំនិតចក្ខុវិស័យនិងគំនិតមួយពិភពលោកជំវិញអ្នកទូរស័ព្ទនោះឡាននោះអាជីវកម្មនោះវាទាំងអស់បានចាប់ផ្ដើមជាគំនិតនៅក្នុងចិត្តរបស់នរណាម្នាក់ដូច្នេះប្រសិនបើអ្នកចង់ផ្លាស់ប្ដូរប្រាក់ចំណូលរបស់អ្នកសូមផ្លាស់ប្ដូរគំនិតរបស់អ្នកប្រសិនបើអ្នកចង់ផ្លាស់ប្ដូរលទ្ធផលរបស់អ្នកសូមផ្លាស់ប្ដូរជំនឿរបស់អ្នកពីព្រោះប្រសិនបើចិត្តរបស់អ្នកពោពេញសកម្មភាពរបស់អ្នកនឹងធ្វើតាមនិងលទ្ធផលរបស់អ្នកក៏ដូច្នោះដែរឥឡូវនេះខ្ញុំចង់ឲ្យអ្នកគិតមួយផ្លែតតើអ្នកគិតធំប៉ុណ្ណាមិនមែនអំពីអ្នកដទៃទេគឺអំពីខ្លួនអ្នកឃើញទេមនុស្សភាគច្រើនមិនបរាជ័យទេព្រោះពួកគេមានគោលដៅខ្ពស់ពេកហើយមិនបានសម្រេចពួកគេបរាជ័យព្រោះពួកគេមានគោលដៅទាបពេកហើយមិនបានសម្រេចពួកគេខ្លាចគិតធំខ្លាចសុំបន្ថែមខ្លាចជឿថាពួកគេសមនឹងទទួលបានវាប៉ុន្តែមហាសេដ្ឋីពួកគេវឹកហាត់ខ្លួនឯងឲ្យគិតធំជាងគិតបានល្អជាងគិតរយៈពេលវែងពួកគេមិនគ្រាន់តែសួរថាតើខ្ញុំអាចរស់រានមានជីវិតក្នុងខែនេះដោយរបៀបណាពួកគេសួរថាតើខ្ញុំអាចកសាងមរតកដែលនៅរស់រានមានជីវិតយូរជាងខ្ញុំដោយរបៀបណាអ្នកត្រូវតែពង្រីកគំនិតរបស់អ្នកឬអ្នកនឹងជាប់គាំងនៅក្នុងសង្កាត់ហិរញ្ញវត្ថុដដែលហើយការពង្រីកគំនិតរបស់អ្នកមានន័យថាជឿថាអ្នកអាចធ្វើបានច្រើនជាងនេះក្លាយជាច្រើនជាងនេះរកបានច្រើនជាងនេះនិងផ្ដល់ច្រើនជាងនេះឥឡូវនេះកុំយល់ខុសអីនេះមិនមែននិយាយអំពីការស្រមៃទេនេះមិនមែនគ្រាន់តែជាការអះអាងនិងគំនិតរីករាយទេវានិយាយអំពីវិន័យផ្លូវចិត្តហើយនោះមានន័យថាធ្វើអ្វីដែលអ្នកគួរធ្វើនៅពេលដែលអ្នកគួរធ្វើវាតាមមិនថាអ្នកមានអារម្មណ៍ថាចង់ឬអត់ទេវិន័យគឺជាស្ពានរវាងគោលដៅនិងសមិទ្ធការហើយសិទ្ធិគ្រប់រូបដែលខ្ញុំបានជួបពួកគេបានសាងសង់ស្ពាននោះដោយវិន័យពួកគេមិនបានរងចាំការលើកចិត្តទឹកទេពួកគេវឹកហាត់ចិត្តរបស់ពួកគេជារៀងរាល់ថ្ងៃពួកគេបានសរសេរពួកគេបានគម្រោងប្លង់ពួកគេបានពិនិត្យឡើងវិញពួកគេបានជាប់ផ្ចង់រូបភាពរបស់ខ្លួនឯងពួកគេបានធ្វើការលើអត្ថភាពរបស់ពួកគេពួកគេបានធ្វើការលើភាសារបស់ពួកគេពួកគេបានធ្វើការលើការផ្ដោតរបស់ពួកគេហើយនេះគឺជាសម្ងាត់មួយវាមិនពិបាកធ្វើទេប៉ុន្តែវាងាយមិនធ្វើវាងាយនឹងរំលងសិភៅនៅថ្ងៃនេះងាយនឹងជៀសវាងការកត់ត្រាប្រចាំថ្ងៃងាយនិយាយថាខ្ញុំនឹងគិតអំពីគោលដៅនៅថ្ងៃស្អែកហើយនោះហើយគឺជារបៀបដែលមនុស្សរលាយទៅក្នុងកម្រិតមធ្យមទៅក្នុងការសោកស្ដាយប៉ុន្តែមិនមែនអ្នកបានលឺរឿងនេះហើយនៅពេលដែលអ្នកបានលឺការពិតហើយអ្នកមិនអាចត្រឡប់ទៅវិញបានទេដូច្នេះប្រហែលជាអ្នកមិនទាន់បានវឹកហាត់ចិត្តរបស់ខ្លួននៅឡើយទេប្រហែលជាអ្នកបានទុកឲ្យវានៅសេរីទុកឲ្យការភ័យខ្លាចជំរុញទុកឲ្យការសង្ស័យគ្រប់គ្រងមិនអីទេចំណុចសំខាន់គឺមិនត្រូវវេដុំខ្លួនឯងឡើយចំណុចសំខាន់គឺត្រូវភ្ញាក់ពីដំណេកអ្នកមិនអាចផ្លាស់ប្ដូរគោលដៅរបស់អ្នកពេញមួយយប់បានទេប៉ុន្តែអ្នកអាចផ្លាស់ប្ដូរទិសដៅរបស់អ្នកហើយនោះជាអ្វីដែលថ្ងៃនេះជាការផ្លាស់ប្ដូរទិសដៅ
ដល់ពេលត្រូវគ្រប់គ្រងគំនិតរបស់អ្នកឡើងវិញដល់ពេលណែនាំចិត្តរបស់អ្នកដូចជាប្រធានក្រុមដឹកនាំកប៉ាល់ចាប់ផ្ដើមដោយការយល់ដឹងចាប់គំនិតអវិជ្ជមានរបស់អ្នកប្រកួតប្រជែងវាជំនួសវាចាប់គំនិតតូចតាចរបស់អ្នកពង្រីកវាអភិវឌ្ឍវាពីព្រោះនៅពេលដែលចិត្តរបស់អ្នកពង្រីកវាមិនដែលត្រឡប់ទៅទំហំដើមរបស់វាវិញទេដូច្នេះចូលចងចាំរឿងនេះខិតខំធ្វើការលើខ្លួនឯងជាងអ្នកធ្វើលើការងាររបស់អ្នកពីព្រោះចិត្តរបស់អ្នកកាន់តែមានអំណាចអ្វីៗផ្សេងទៀតកាន់តែងាយស្រួលការរកប្រាក់កាន់តែងាយស្រួលការដោះស្រាយបញ្ហាកាន់តែងាយស្រួលការដឹកនាំមនុស្សកាន់តែងាយស្រួលពឹងហាត់ចិត្តរបស់អ្នកហើយជីវិតនឹងគោរពតាមចូលយើងបន្តទៅមុខទៀតចូលយើងចូលទៅកាន់តែស៊ីជម្រៅបន្ទាប់មកខ្ញុំនឹងបង្ហាញអ្នកពីរបៀបដែលមហាសេដ្ឋីរៀបចំការគិតរបស់ពួកគេទម្លាប់ប្រចាំថ្ងៃទម្លាប់និងពិធីផ្លូវចិត្តដែលអ្នកអាចចាប់ផ្ដើមប្រើប្រាស់ភ្លាមៗពីព្រោះភាពជោគជ័យមិនមែនជាអ្វីដែលអ្នកដេញតាមនោះទេវាជាអ្វីមួយដែលអ្នកតាក់ទាញដោយមនុស្សដែលអ្នកខ្លាយជាភាពជោគជ័យគឺគ្មានអ្វីក្រៅពីវិន័យសាមញ្ញមួយចំនួនដែលអនុវត្តជារៀងរាល់ថ្ងៃនោះទេសូមឲ្យខ្ញុំនិយាយឡើងវិញយឺតៗវិន័យសាមញ្ញមួយចំនួនដែលអនុវត្តជារៀងរាល់ថ្ងៃមិត្តរបស់ខ្ញុំគឺជាមូលដ្ឋានគ្រឹះនៃចិត្តសេដ្ឋីវាមិនមែននិយាយអំពីការលុតផ្លោតដ៏ធំនោះទេវានិយាយអំពីជំហានតូចៗចុបឡាប់ជារៀងរាល់ថ្ងៃអ្នកឃើញទេអ្នកមិនខ្លាយជាអ្នកមានភ្លាមនោះទេអ្នកខ្លាយជាអ្នកមានសមនឹងទទួលបានទ្រព្យសម្បត្តិពីអ្វីដែលអ្នកធ្វើជារៀងរាល់ថ្ងៃអ្វីដែលអ្នកអានអ្វីដែលអ្នកផ្ដោតលើអ្វីដែលអ្នកអនុម័តហើយនោះជាអត្តកម្បាំងទម្លាប់មិនមែនជាការផ្សព្វផ្សាយទេវិន័យមិនមែនជារឿងល្ខោនទេប្រសិនបើអ្នកអាចធ្វើជាម្ចាស់ទម្លាប់របស់អ្នកអ្នកអាចធ្វើជាម្ចាស់ចិត្តរបស់អ្នកហើយប្រសិនបើអ្នកធ្វើជាម្ចាស់ចិត្តរបស់អ្នកគ្មានអ្វីដែលអ្នកមិនអាចសម្រេចបាននោះទេចូលយើងចាប់ផ្ដើមជាមួយនឹងចាប់ផ្ដើមពេលព្រឹកនិងសេដ្ឋីមិនភ្ញាក់ពីដំណេកដោយចៃដន្យនោះទេពួកគេក្រោកឡើងដោយមានចេតនាពួកគេក្រោកឡើងជាមួយនឹងរចនាសម្ព័ន្ធពួកគេក្រោកឡើងជាមួយនឹងផែនការទាំងអ្នករត់ថ្ងៃឬថ្ងៃរត់អ្នកហើយពេលព្រឹកគឺជាកន្លែងដែលវាទាំងអស់ចាប់ផ្ដើមមិនមែនជាមួយទូរស័ព្ទរបស់អ្នកទេមិនមែនជាមួយការរំកិលមិនមែនជាមួយនឹងប្រតិកម្មប៉ុន្តែជាមួយនឹងការឆ្លុះបញ្ចាំងភាពស្ងប់ស្ងាត់ភាពច្បាស់លាស់អ្នកឃើញទេពេលព្រឹករបស់អ្នកប្រាប់ចិត្តរបស់អ្នកខ្ញុំគឺជាអ្នកទទួលបន្ទុកខ្ញុំដឹកនាំខ្ញុំមិនធ្វើតាមទេហើយនៅពេលដែលអ្នកចាប់ផ្ដើមថ្ងៃរបស់អ្នកបានត្រឹមត្រូវចិត្តរបស់អ្នកនឹងដើរតាមគន្លងរបស់អ្នកឥឡូវនេះសូមឲ្យខ្ញុំដាក់ឲ្យអ្នកទម្លាប់3យ៉ាងដែលបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំនិងមហាសេដ្ឋីគ្រប់រូបដែលខ្ញុំធ្លាប់ជួបមានទម្លាប់ទាំងអស់នោះ 1. អានខកខានអាហារប្រសិនបើអ្នកត្រូវធ្វើដូចនេះប៉ុន្តែកុំខកខានការអានរបស់អ្នកចិញ្ចឹមរាងកាយរបស់អ្នកជារៀងរាល់ថ្ងៃហេតុអ្វីមិនខកខានចិត្តរបស់អ្នកអានអ្វីដែលលើកឡើងជំរុញនិងអប់រំអ្នកវាមិនចាំបាច់វែងនោះទេ10ទំព័រក្នុងមួយថ្ងៃអាចផ្លាស់ប្ដូរអ្វីៗទាំងអស់10ទំព័រក្នុងមួយថ្ងៃខ្លីជា3650ទំព័រក្នុងមួយឆ្នាំនោះមិនមែនជាការអាននោះទេនោះគឺជាការរងប្រកាសឡើងវិញប្រព័ន្ធប្រសាទ 2. សរសេរមហាសេដ្ឋីមិនមែនជាអ្នកកត់ចិត្តនោះទេមិនមែនជាការកត់ត្រាកំណត់នោះទេអ្នកកំណត់ត្រាប្រចាំថ្ងៃពួកគេមានផែនការពួកគេអនុវត្តគំនិតរបស់ពួកគេសរសេរមេរៀនអ្នកឃើញទេនៅពេលដែលសរសេរអ្នកនឹងធ្វើឲ្យចិត្តរបស់អ្នកយឺតលើអ្នកធ្វើឲ្យវាមើលឃើញគ្រប់គ្រងបាននិងអាចហ្វឹកហាត់បានសរសេរគោលដៅរបស់អ្នកសរសេរការដឹងគុណរបស់អ្នកសរសេរគោលបំណងរបស់អ្នកពីព្រោះជោគជ័យមិនមែននៅទីនោះទេវាជាអ្វីមួយដែលអ្នកតាមដានឆ្លុះបញ្ចាំងជារៀងរាល់ថ្ងៃសួរខ្លួនឯងថាតើខ្ញុំបានរៀនអ្វីនៅថ្ងៃនេះតើខ្ញុំធំធាត់មកតាមរបៀបណានៅថ្ងៃនេះតើខ្ញុំអាចធ្វើអ្វីបានល្អជាងនៅថ្ងៃស្អែកនោះជារបៀបដែលអ្នកវឹកហាត់ចិត្តរបស់អ្នកមិនមែនដោយភាពល្អឥតខ្ចោះទេប៉ុន្តែដោយការយល់ដឹងអ្នកមិនចាំបាច់ធ្វើអ្វីគ្រប់យ៉ាងក្នុងពេលតែមួយទេចាប់ផ្ដើមជាមួយមួយធ្វើជាម្ចាស់វាបន្ទាប់មកបន្តលើវាពីព្រមនេះជាការពិតអ្វីដែលងាយស្រួលរៀនក៏ងាយស្រួលមិនធ្វើដែរវាងាយស្រួលក្នុងការរំលងសៀវភៅងាយស្រួលភ្លេចកំណត់ហាត់ប្រចាំថ្ងៃងាយស្រួលចូលគេងដោយមិនគិតអំពីថ្ងៃនោះប៉ុន្តែនោះជារបៀបដែលមនុស្សខកខានអនាគតរបស់ពួកគេមិនមែននៅក្នុងពេលវេលាធំមួយទេប៉ុន្តែនៅក្នុងការសម្រេចចិត្តតូចៗថ្ងៃមួយទៅថ្ងៃមួយហើយនេះជាផ្នែកដ៏ស្រស់ស្អាតអ្នកអាចបញ្ច្រាវាដោយសម្រេចចិត្តនៅថ្ងៃនេះដើម្បីបង្កើតទម្លាប់សេដ្ឋីមួយទំព័រមួយកំណត់ចំណោទមួយការឆ្លុះបញ្ចាំងក្នុងពេលតែមួយសូមឲ្យធៀងប្រាប់អ្នកអ្វីមួយមនុស្សភាគច្រើនមិនដែលរៀនទេ
សេដ្ឋីមិនគ្រាន់តែឆ្លើយតបទៅនឹងជីវិតនោះទេពួកគេបង្កើតជីវិតពួកគេមិនភ្ញាក់ពីដំណ័យដោយសង្ឃឹមថាថ្ងៃនោះដំណើរការទៅដោយរលូននោះទេពួកគេសម្រេចពីរបៀបដែលថ្ងៃនោះនឹងដំណើរការហើយពួកគេបង្កើតទម្លាប់ដែលគាំទ្រចក្ខុវិស័យនោះកុំចាប់ផ្ដើមថ្ងៃរហូតដល់អ្នកបានបញ្ចប់វានៅលើក្រដាសមានគោលដៅមានអតិភិបភាពទោះបីជាអ្នកមិនប្រកាន់ស្ជួបនឹងវាយ៉ាងល្អឥតខ្ចោះក៏ដោយចិត្តរបស់អ្នកនឹងដឹងថាអ្នកជាមនុស្សធ្ងន់ធ្ងរអ្នកមិនរសាត់បាត់តណាទេអ្នកកំពុងដឹកនាំហើយអ្នកដឹកនាំពួកគេតាក់ទាញទ្រព្យសម្បត្តិមិនត្រឹមតែលុយទេប៉ុន្តែឱកាសគំនិតនិងមនុស្សនៅពេលដែលទម្លាប់របស់អ្នកច្បាស់ចិត្តរបស់អ្នកនឹងច្បាស់ហើយនៅពេលដែលចិត្តរបស់អ្នកច្បាស់អ្នកឈប់ដេញតាមអ្នកចាប់ផ្ដើមតាក់ទាញភាពជោគជ័យមិនមែននិយាយអំពីការរវល់នោះទេវានិយាយអំពីការតម្រឹងជាមួយនឹងចក្ខុវិស័យរបស់អ្នកជាមួយនឹងតម្លៃរបស់អ្នកជាមួយនឹងទម្លាប់របស់អ្នកខ្ញុំបណ្ដុះបណ្ដាលចិត្តរបស់អ្នកដោយបង្កើតទម្លាប់របស់អ្នកនោះហើយជារបៀបដែលអ្នកក្លាយទៅជាមនុស្សប្រភេទដែលមិនត្រឹមតែប្រាថ្នាចង់បានភាពជោគជ័យប៉ុណ្ណោះប៉ុន្តែក៏រំពឹងវាផងដែរដូច្នេះនេះជាចំណុចសំខាន់អ្នកមិនចាំបាច់ធ្វើអ្វីដែលអស្ចារ្យនៅថ្ងៃនេះទេអ្នកគ្រាន់តែត្រូវចាប់ផ្ដើមធ្វើរឿងត្រឹមត្រូវជាប់លាន់យើងទាំងអស់គ្នាត្រូវតែរងទុក្ខវេទនាមួយចំណាំពីរយ៉ាងការឈឺចាប់នៃវិន័យឬការឈឺចាប់នៃការសោកស្ដាយជ្រើសរើសវិន័យជ្រើសរើសទម្លាប់ជ្រើសរើសដំណើរការប្រចាំថ្ងៃដែលធ្វើឲ្យអ្នកមានផ្លូវចិត្តមុនពេលដែលអ្នកមានផ្លូវហិរញ្ញវត្ថុបន្ទាប់មកយើងនឹងចូលទៅដល់អ្វីដែលសំខាន់របៀបការពារចិត្តរបស់អ្នកពីភាពអវិជ្ជមានពីព្រោះអ្នកមិនអាចបង្កើតចិត្តរឹងមាំបានទេប្រសិនបើអ្នកអនុញ្ញាតឲ្យសម្លេងពោលនៅខាងក្នុងយើងនឹងនិយាយអំពីការការពារគំនិតរបស់អ្នកការត្រង់បរិយាកាសរបស់អ្នកនិងកសាងរង្វង់ខាងក្នុងដែលគាំទ្រនៅក្តីសុបិនរបស់អ្នកចងចាំថាអ្នកអាចវឹកហាត់រាងកាយរបស់អ្នកម្ដងក្នុងមួយថ្ងៃប៉ុន្តែចិត្តរបស់អ្នកដែលត្រូវការវឹកហាត់ពេញមួយថ្ងៃចូលយើងឆ្ពោះទៅមុខអ្នកកំពុងក្លាយទៅជាមនុស្សថ្មីឈរជាមនៅមាត់ទ្វារចិត្តរបស់អ្នកសូមឲ្យខ្ញុំផ្អាកនៅទីនេះទុកឲ្យវាលេចចូលឈរជាមដូចជាយាមដូចជាឆ្ងាដូចជានរណាម្នាក់ដែលចិត្តទុកដាក់យ៉ាងខ្លាំងទៅលើអ្វីដែលចូលពីព្រោះនេះជាការពិតចិត្តរបស់អ្នកគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់អ្នកមិនមែនជាគណនីធនាគាររបស់អ្នកមិនមែនជាឡានរបស់អ្នកមិនមែនជាការងាររបស់អ្នកទេចិត្តរបស់អ្នកគឺជាកន្លែងដែលទ្រព្យសម្បត្តិចាប់ផ្ដើមកន្លែងដែលភាពមានទំនុកចិត្តកើតឡើងកន្លែងដែលជោគជ័យត្រូវបានសម្រេចប៉ុន្តែនេះជាគ្រោះថ្នាក់ចិត្តរបស់អ្នកក៏ងាយស្រួលមានការសង្ស័យការភ័យខ្លាចការនិយាយដើមគេនិងការរំខានផងដែរហើយលុះត្រាតែអ្នកឈរជាមអវិជ្ជមាននឹងលួចចូលហើយវាមិនសុំការអនុញ្ញាតអវិជ្ជមានក្រាតែលើកបោបាំងដូចជាអសរធំវាខ្សឹបខ្សាងវាខ្លែងខ្លួនវាពាក់មុខម៉ាននៃការនិយាយលេងការចំអកចំអៀយឬក៏ភាពព្រឹកប្រកបវានិយាយថាចូលមានភាពព្រឹកប្រកបមនុស្សដូចយើងមិនអាចធ្វើបែបនោះបានទេនោះមិនមែនជារបៀបដែលពិភពលោកដំណើរការនោះទេវាស្ថិតនៅក្នុងព័ត៌មានការសន្ទនាការរកមូលការត្អូញត្អែហើយប្រសិនបើអ្នកមិនប្រយ័ត្នទេអ្នកនឹងចាប់ផ្ដើមនិយាយវាម្ដងទៀតអ្នកនឹងចាប់ផ្ដើមជឿវាហើយនៅពេលដែលវាកើតឡើងអ្នកកំណឹកជីវិតរបស់អ្នកមិនមែនដោយសារតែការពិតនោះទេប៉ុន្តែដោយសារតែការបញ្ចូលសូមគិតអំពីវាដូចនេះចិត្តរបស់អ្នកគឺជាសួនច្បារមួយអ្នកកំពុងដាំគ្រាប់ពូជនៃកម្លាំងឬអនុញ្ញាតឲ្យស្មៅនៃភាពទន់ខ្សោយលូតលាស់ជារៀងរាល់ថ្ងៃអ្នកត្រូវតែដកស្មៅចេញពីសួនច្បារប្រសិនបើអ្នកមិនដកស្មៅចេញទេពួកវាមិននៅស្ងៀមទេពួកវារីករាលដាលភាពអវិជ្ជមានកើនឡើងនៅក្នុងចិត្តដែលមិនបានប្រុងប្រយ័ត្នការភ័យខ្លាចលូតលាស់ការសង្ស័យចាក់រើសលេះរីកចម្រើនដូច្នេះតើអ្នកប្រយុទ្ធប្រឆាំងដោយរបៀបណាដោយជ្រើសរើសអ្វីដែលអ្នកអនុញ្ញាតឲ្យជួលដោយឈរយាមឥឡូវនេះសូមស្ដាប់ដោយយកចិត្តទុកដាក់ផ្នែកនេះគឺសំខាន់អ្នកគឺជាមធ្យមភាគនៃមនុស្ស5នាក់ដែលអ្នកចំណាយពេលច្រើនបំផុតជាមួយអ្នកអាចនិយាយថាជីមខ្ញុំមិនជឿរឿងនោះទេវាមិនសំខាន់ទេវានៅតែជាការពិតចំណាយពេលជាមួយអ្នកទទេនិយមអ្នកនឹងចាប់ផ្ដើមសង្ស័យអ្វីៗគ្រប់យ៉ាងចំណាយពេលជាមួយអ្នកត្អូញត្អែលអ្នកនឹងចាប់ផ្ដើមស្ដីបន្ទោសអ្វីៗគ្រប់យ៉ាងចំណាយពេលជាមួយមនុស្សដែលនិយាយរឿងតូចតាចអ្នកនឹងគិតរឿងតូចតាចប៉ុន្តែចំណាយពេលជាមួយមនុស្សដែលស្រមៃធំដែលធ្វើសកម្មភាពដោតក្លាហានដែលនិយាយអំពីលទ្ធភាពហើយអ្នកនឹងមានអារម្មណ៍ថាខ្លួនឯងកំពុងរីកចម្រើនជ្រើសរើសរងងរបស់អ្នកជ្រើសរើសឥទ្ធិពលរបស់អ្នកជ្រើសរើសអ្នកដែលអាចចូលតាមភ្ជាប់គំនិតរបស់អ្នក
នោះមិនមែនជាភាពអត្តនិយមទេនោះឆ្លាតណាស់ចូលញោមនិយាយអំពីស្ត្រីសម័យទំនើបអ្នកឆ្អែតហើយអ្នកទទួលទានអ្នកស្រូបយកប៉ុន្តែនេះគឺជាសំណួរតើអ្នកកំពុងចិញ្ចឹមចិត្តរបស់អ្នកអ្វីតើអ្នកតាមដានទំព័រដែលជំរុញទឹកចិត្តឬទំព័រដែលបង្ហូរតើអ្នកប្រើប្រាស់ខ្លឹមសារដែលអប់រំឬកំសាន្តដោយចំណេះការផ្ទុកអារម្មណ៍របស់អ្នកទេអ្វីដែលអ្នកអនុញ្ញាតឲ្យចូលចាប់ផ្ដើមបង្កើតអ្វីដែលចេញមកហើយមនុស្សចំនួនឆ្ងល់ថាហេតុអ្វីបានជាពួកគេថប់បារម្ភរំខានឬធ្លាក់ទឹកចិត្តវាសាមញ្ញពួកគេបានអនុញ្ញាតឲ្យភាពអវិជ្ជមានជួលកន្លែងទំនេរនៅក្នុងចិត្តរបស់ពួកគេដោយសេរីកាត់វាចេញបិទវាឈប់តាមដានវាផ្ដាច់វានៅពេលចាំបាច់ពីព្រោះមហាសិទ្ធិមិនត្រឹមតែហ្វឹកហាត់ចិត្តរបស់ពួកគេប៉ុណ្ណោះពួកគេការពារចិត្តរបស់ពួកគេចង់គិតដូចមហាសិទ្ធិមែនទេសាងសង់បន្តែលផ្លិនចិត្តមានតម្រង់ប្រចាំថ្ងៃសួរថាតើគុណិតនេះជួយឬធ្វើឲ្យឈឺចាប់រចនាបរិយាកាសសៀវភៅ podcast មនុស្សទីកន្លែងរបស់អ្នកអនុវត្តការស្ងប់ស្ងៀមសមាធិការអធិដ្ឋានការឆ្លោះបញ្ចាំងលុបបំមាត់ការនិយាយដើមគេរឿងលខោនិងសំឡេងរំខានអ្នកមិនត្រឹមត្រូវការព័ត៌មានថែមទៀតនោះទេអ្នកត្រូវការអូនជួននៅកម្រិតខ្ពស់ជាងនេះអ្នកត្រូវការព្រំដែនរឹងមាំជាងនេះពីព្រោះទ្រព្យសម្បត្តិចាប់ផ្ដើមនៅកន្លែងដែលសន្តិភាពរស់នៅហើយសន្តិភាពរស់នៅក្នុងចិត្តដែលត្រូវបានការពារឥឡូវនេះសូមស្ដាប់យើងមិនព្រឹកថ្ពង់ថាពិភពលោកល្អបំផុតនោះទេប៉ុន្តែវាមិនល្អបំផុតប៉ុន្តែនេះគឺជាអ្វីដែលមហាសិទ្ធិធូបានខុសគ្នាពួកគេប្រើប្រាស់ភាពអវិជ្ជមានពួកគេមិនរស់នៅលើវាទេពួកគេរៀនពីវាពួកគេក្រោកឈប់បានដោយសារវាប្រែការរិះគន់ទេជាការបដូតអារម្មណ៍ប្រែការបដិសេធទេជាការបង្វិលទិវដៅប្រែឧបសគ្គទេជាសន្ហាវាមិនមែនជាអ្វីដែលកាត់ឡើងដែលកំណត់ជីវិតរបស់អ្នកទេវាគឺជាអ្វីដែលអ្នកធ្វើនឹងអ្វីដែលកាត់ឡើងនោះហើយគឺជាផ្នែកមនោវិជ្ជានោះហើយគឺជាអំណាចដូច្នេះសូមលោកក្នុងសួរអ្នកថាតើអ្នកកំពុងជួយយាមនៅមាត់ទ្វារចិត្តរបស់អ្នកពីព្រោះខ្លួនយាមមិនផ្ទៃទុកដល់មាត់ទាំងដាក់គាត់ដែងដើម្បីខ្លងខ្លួនបេងតង់ទៅនឹងការងារពីព្រោះអ្នកណាគេមិនអ្នកត្រូវទៅយាមអ្នកណាគេមិនអ្នកត្រូវទៅថា no គំនិតនោះមិនជារបស់នៅទីនោះទេ no ខ្ញុំមិនទទួលយកដែនគំនិតនោះទេ no ខ្ញុំជឿរត់គិតខ្ពស់ជាងនេះហើយនោះគឺជានរណាម្នាក់ផ្ដល់ឲ្យអ្នកវឹកហាត់ចិត្តរបស់អ្នកដោយអ្វីដែលអ្នកអនុញ្ញាតនិងអ្វីដែលអ្នកបដិសេធអ្នកខ្លាចជាមនុស្សរឹងមាំដោយអ្វីដែលអ្នកនិយាយថាទេមិនមែនគ្រាន់តែអ្វីដែលអ្នកនិយាយថាបាត់ចោះនោះទេបន្ទាប់មកយើងនឹងចូលទៅក្នុងជំហានបន្ទាប់ឲ្យបានស៊ីជម្រៅការសរសេរកម្មវិធីចិត្តរបស់អ្នកសម្រាប់ការគិតរយៈពេលវែងពីព្រមហាសេដ្ឋីមិនគិតអំពីសប្តាហ៍ក្រោយទេពួកគេគិតអំពីរយៈពេល10ឆ្នាំខាងមុខយើងនឹងនិយាយអំពីចក្ខុវិស័យការអត់ធ្មត់និងរបៀបពន្យាពេលការពេញចិត្តដោយអ្នកមានធ្វើអ្នកកំពុងធ្វើការងារអ្នកកំពុងកើនឡើងឥឡូវនេះចូលយើងទៅដល់កម្រិតបន្ទាប់មនុស្សភាគច្រើនវាតម្លៃលើលុបអំពីអ្វីដែលពួកគេអាចធ្វើបានក្នុងរយៈពេល1ឆ្នាំនិងមើលស្រាលអ្វីដែលពួកគេអាចធ្វើបានក្នុងរយៈពេល10ឆ្នាំចូលយើងភាក់លើរឿងនោះ10ឆ្នាំមួយទសវត្សរ៍មិនមែនជាការជួសជុលរហ័សមិនមែនជាការផ្លាស់ប្ដូរមួយយប់នោះទេប៉ុន្តែជាវឌ្ឍនភាពជាប់លាប់ពេញមួយជីវិតឥឡូវនេះសូមឲ្យខ្ញុំប្រាប់អ្នកពីអ្វីដោយមហាសិទ្ធិដឹងភាពជោគជ័យមិនកើតឡើងដោយចៃដន្យទេវាកើតឡើងដោយការរចនាហើយការរចនានោះចាប់ផ្ដើមនៅក្នុងចិត្តប៉ុន្តែនេះជាវបិចអ្នកត្រូវតែសរសេរកម្មវិធីចិត្តរបស់អ្នកដើម្បីមើលឃើញហួសពីរយៈពេលខ្លីអ្នកត្រូវតែវឹងហាត់ការគិតរបស់អ្នកឲ្យទៅឆ្ងាយពីចុងសប្តាហ៍ទៅជ្រៅជាងប្រាក់ខែបន្ទាប់ទៅខ្ពស់ជាងការតេស្តដៃបន្ទាប់មហាសិទ្ធិគិតក្នុងរយៈពេលរាប់ទសវត្សរ៍អ្នកដែលមិនជោគជ័យគិតក្នុងរយៈពេលប៉ុន្មានថ្ងៃដូច្នេះសំណួរគឺថាតើអ្នកកំពុងខ្លាចជ័យមកណាសូមឲ្យខ្ញុំប្រាប់អ្នកពីអ្វីដែលមនុស្សភាគច្រើនធ្វើពួកគេចង់បានលទ្ធផលលឿនពួកគេចង់បានការផ្លាស់ប្ដូរឥឡូវនេះពួកគេចង់បានលុយដោយគ្មានការអត់ធ្មត់ពួកគេចង់បានសុខភាពដោយគ្មានវិន័យពួកគេចង់បានជីវិតក្នុងក្តីស្រមៃដែលគ្មានចក្ខុវិស័យរយៈពេលវែងប៉ុន្តែអ្នកមិនអាចបំលែងភាពជោគជ័យជាមីក្រូវេវបានទេអ្នកកសាងវាម្ដងមួយស្រទាប់វិន័យគឺជាស្ពានរវាងគោលដៅនិងសមិទ្ធផលហើយអ្នកមិនកសាងវិន័យនៅពេលដែលអ្នកគិតតែរយៈពេលខ្លីអ្នកគិតរយៈពេលខ្លីមានការរំភើបបន្ទាប់មកឈប់ចាប់ផ្ដើមខ្លាំងបន្ទាប់មកបាត់ខ្លួនមើលនាឡិកាជំនួសឲ្យប្រាតិទិនប៉ុន្តែប្រសិនបើអ្នកចង់រស់នៅដូចមនុស្សតេណាអ្នកត្រូវតែគិតដូចមនុស្សតេណាដែលធ្លាប់ធ្វើនេះជារបៀបដែលក្នុងធ្វើជាមួយមហាសេដ្ឋី
ពួកគេគិតក្នុងរយៈពេលរាប់ទសវត្សរ៍ពួកគេមានគម្រោងក្នុងរយៈពេលប៉ុន្មានឆ្នាំពួកគេធ្វើការក្នុងរយៈពេលប៉ុន្មានខែពួកគេធ្វើសកម្មភាពក្នុងរយៈពេលប៉ុន្មានថ្ងៃនិងពួកគេធ្វើជាម្ចាស់ម៉ោងរបស់ពួកគេមិនប្រញាប់ប្រញាល់ទេប៉ុន្តែពួកគេក៏មិនខ្ជិលដែរពួកគេបានវឹកហាត់ចិត្តរបស់ពួកគេឲ្យពន្យាពេលការពេញចិត្តដើម្បីទប់ទល់នឹងការចង់បានជោគជ័យភ្លាមដើម្បីទុកចិត្តលើដំណើរនេះជាងការផ្សព្វផ្សាយដូច្នេះនេះជាសំណួរដ៏មានឥទ្ធិពលដែលអ្នកគួរសួរខ្លួនឯងជារៀងរាល់ព្រឹកតែខ្ញុំអាចធ្វើអ្វីបាននៅថ្ងៃនេះដែលនៅតែសំខាន់ក្នុងរយៈពេល10ឆ្នាំទៀតសំណួរនោះផ្លាប់ដូចចិត្តគ្រប់គ្នាវាធ្វើឲ្យអ្នកគិតខុសគ្នានិយាយខុសគ្នាធ្វើការខុសគ្នាពីព្រោះភ្លាមនោះអ្នកកំពុងកសាងមរតកមិនមែនគ្រាន់តែលទ្ធផលទេសូមឲ្យខ្ញុំបង្រៀនអ្នកពីអ្វីដែលមនុស្សភាគច្រើនមិនយល់វិន័យតូចតាចមួយដែលធ្វើម្ដងទៀតដោយការស៊ីសង្វាក់នាំឲ្យមានសមិទ្ធផលដ៏ធំធេងដែលបានមកយូរតាមរយៈពេលនោះគឺជាគោលការណ៍បញ្ចូលគ្នាហើយវាមិនមែនសម្រាប់តែលុយទេវាសម្រាប់ភ្នែកចិត្តទម្លាប់ចំណេះដឹងកេរ្តិ៍ឈ្មោះគិតអំពីដើមឈើអ្នកដាំគ្រាប់ពូជអ្នកស្រោចទឹកវាអ្នកប្រហាត់ពឹងវាហើយមួយរយៈតែមើលទៅដូចជាមិនមានអ្វីកើតឡើយប៉ុន្តែថ្ងៃណាមួយគ្រាប់ពូជតូចនោះលូតលាស់ខ្លាចជាដើមឈើដ៏មានឥទ្ធិពលប៉ុន្តែប្រសិនបើអ្នកបន្តជីកកកាយដើម្បីពិនិត្យមើលថាតើវាកំពុងលូតលាស់ឬក៏អត់អ្នកនឹងសម្លាប់គ្រាប់ពូជមុនពេលដែលវាអាចដុះពងរស់នោះហើយជាអ្វីដែលមនុស្សភាគច្រើនធ្វើជាមួយនឹងក្តីស្រមៃរបស់ពួកគេឈប់ធ្វើពួកគេសង្ស័យប្រៀបធៀបជាមួយនឹងអ្នកដែលធ្វើបានល្អជាងគេពួកគេឈប់ធ្វើពីព្រោះពួកគេមិនគិតរយៈពេលវែងនោះហើយជាមូលហេតុដែលមនុស្សជាច្រើនឈ្នះឆ្នោតហើយចាញ់អ្វីគ្រប់យ៉ាងក្នុងរយៈពេល5ឆ្នាំពីព្រោះខណៈពេលដែលគណនីធនាគាររបស់ពួកគេផ្លាស់ប្ដូរផ្នត់គំនិតរបស់ពួកគេមិនបានផ្លាស់ប្ដូរទេនេះជាអ្វីដែលអ្នកត្រូវយល់ប្រសិនបើនរណាម្នាក់ផ្ដល់ឲ្យអ្នកប្រាក់$1 លានល្អបំផុតអ្នកនឹងក្លាយជាសេដ្ឋីយ៉ាងឆាប់រហ័សដូច្នេះអ្នកត្រូវរក្សាវាគោលដៅមិនមែនជាលុយទេគោលដៅគឺក្លាយជាប្រភេទមនុស្សដែលដឹងពីអ្វីដែលត្រូវធ្វើជាមួយវាប្រភេទមនុស្សដែលអាចគុណវាដែលអាចគ្រប់គ្រងវាដែលអាចរក្សាភាពរៀបទៀបនិងមានវិន័យក្នុងការប្រឈមមុខនឹងវាដូច្នេះដំណើរឆ្ពោះទៅរកទ្រព្យសម្បត្តិមិនមែនគ្រាន់តែជាហិរញ្ញវត្ថុនោះទេវាជារឿងផ្ទាល់ខ្លួនយ៉ាងជ្រាលជ្រៅតើអ្នកកំពុងក្លាយជានរណាមនុស្សភាគច្រើនសួរថាតើខ្ញុំត្រូវធ្វើអ្វីដើម្បីក្លាយជាអ្នកមានប៉ុន្តែនេះជាសំណួរដែលល្អជាងតើខ្ញុំត្រូវក្លាយជានរណាដើម្បីសមនឹងទទួលបានទ្រព្យសម្បត្តិសំណួរមនុស្សអាចផ្លាស់ប្ដូរជីវិតរបស់អ្នកសូមឲ្យខ្ញុំផ្ដល់ឲ្យអ្នកចម្លើយមួយចំនួនក្លាយជាមនុស្សម្នាក់ដែលមកដល់ទាន់ពេលវេលាជារៀងរាល់ថ្ងៃក្លាយជាមនុស្សម្នាក់ដែលអានរៀននិងអនុវត្តអ្វីដែលពួកគេដឹងក្លាយជាមនុស្សម្នាក់ដែលនិយាយថាទេចំពោះការរំខាននិងបាទចាកចំពោះវិន័យក្លាយជាមនុស្សម្នាក់ដែលធ្វើការយ៉ាងលំបាកដោយស្ងៀមស្ងាត់និងអនុញ្ញាតឲ្យលទ្ធផលរបស់ពួកគេនិយាយចូលក្លាយជាមនុស្សម្នាក់ដែលទទួលបានការជឿទុកចិត្តយឺតពីមួយថ្ងៃទៅមួយថ្ងៃអ្នកមិនក្លាយជាអ្នកមានដោយចៃដន្យនោះទេអ្នករីកចម្រើនទៅជាវាអ្នកទទួលបានវាដោយការក្លាយជាមនុស្សប្រភេទដែលស័ក្តិសមនឹងទ្រព្យសម្បត្តិនោះជាការពិតអ្នកមានសេដ្ឋកិច្ចខាងក្រៅការងាររបស់អ្នកប្រាក់ចំណូលរបស់អ្នកប្រាក់សន្សំរបស់អ្នកប៉ុន្តែនេះជាអ្វីដែលសំខាន់ជាងនេះទៅទៀតសេដ្ឋកិច្ចខាងក្នុងរបស់អ្នកគំនិតរបស់អ្នកអាកប្បកិរិយារបស់អ្នកចក្ខុវិស័យរបស់អ្នកការគ្រប់គ្រងអារម្មណ៍របស់អ្នកខិតខំប្រឹងប្រែងលើខ្លួនឯងជាងការងាររបស់អ្នកហើយការងាររបស់អ្នកនឹងប្រសើរឡើងខិតខំប្រឹងប្រែងលើចរិតរបស់អ្នកហើយប្រាក់ចំណូលរបស់អ្នកនឹងឆ្លុះបញ្ចាំងពីវាពីព្រោះនៅពេលដែលអ្នកបង្កើនតម្លៃរបស់អ្នកទីផ្សារប្រាប់ឲ្យខ្ញុំសំខាន់អ្នកគឺជាមធ្យមភាគនៃមនុស្ស5នាក់ដែលអ្នកចំណាយពេលច្រើនបំផុតជាមួយអ្នកប្រហែលជានិយាយថាជាមខ្ញុំមិនជឿរឿងនោះទេវាមិនសំខាន់ទេវានៅតែជាការពិតចំណាយពេលជាមួយអ្នកទូទាត់និយមអ្នកនឹងចាប់ផ្ដើមសង្ស័យអ្វីគ្រប់យ៉ាងចំណាយពេលជាមួយអ្នកត្អូញត្អែអ្នកនឹងចាប់ផ្ដើមស្ដីបន្ទោសអ្វីគ្រប់យ៉ាងចំណាយពេលជាមួយមនុស្សដែលនិយាយតូចតាចអ្នកនឹងគិតតូចតាចប៉ុន្តែចំណាយពេលជាមួយមនុស្សដែលសុបិនធំដែលធ្វើសកម្មភាពដោយក្លាហានដែលនិយាយអំពីលទ្ធភាពហើយអ្នកនឹងមានអារម្មណ៍ថាខ្លួនឯងកំពុងរីកចម្រើនជ្រើសរើសរង្វង់របស់អ្នកជ្រើសរើសឥទ្ធិពលរបស់អ្នកជ្រើសរើសនរណាដែលអាចចូលដល់គំនិតរបស់អ្នកនោះមិនមែនជាភាពអាទិនិយមទេនោះជាភាពឆ្លាតវៃចូលយើងនិយាយអំពីសត្រូវសម័យម៉ូដែនអ្នកឆ្អែតហើយអ្នកទទួលពៀនអ្នកស្រូបយកប៉ុន្តែនេះជាសំណួរតើអ្នកកំពុងចិញ្ចឹមចិត្តរបស់អ្នកអ្វីតើអ្នកតាមដានទំព័រដែលជំរុញទុកចិត្តឬទំព័រដែលបង្ហូរ
តើអ្នកទទួលទានខ្លឹមសារដែលអប់រំឬកំសាន្តដោយចំណាយពេលលើការបង្កើតអារម្មណ៍របស់អ្នកអ្វីដែលអ្នកអនុញ្ញាតឲ្យចូលចាប់ផ្ដើមបង្កើតអ្វីដែលចេញមកហើយមនុស្សចំនួនឆ្ងល់ថាតើពួកគេប្រហែលជាមានភាពប្រហែលមិនប្រដប់ប្រដែមឬធ្លាក់ទឹកចិត្តនោះដោយសារអ្វីវាសាមញ្ញទេពួកគេបានអនុញ្ញាតឲ្យភាពអវិជ្ជមានជួលកន្លែងទំនេរក្នុងចិត្តរបស់ពួកគេដោយសេរីកាត់វាចេញបិទវាឈប់តាមដានវាផ្ដាច់វានៅពេលចាំបាច់ពីព្រោះមហាសេដ្ឋីមិនត្រឹមតែហ្វឹកហាត់ចិត្តរបស់ពួកគេទេពួកគេការពារចិត្តរបស់ពួកគេចង់គិតដូចមហាសេដ្ឋីសាងសង់ភ័យចិត្តខាងក្នុងមានចម្រាស់ប្រចាំថ្ងៃអាស្កីតើគំនិតនេះជួយឬធ្វើឲ្យពួកយើងឈឺរចនាបរិយាកាសស៊ីផូ podcast មនុស្សកន្លែងយូរអនុវត្តភាពស្ងប់ស្ងាត់សមាធិការអធិដ្ឋានការឆ្លោះបញ្ចាំងលុបបំបាត់ការនិយាយដំគេរឿងល្ខោននិងសម្លេងរំខានអ្នកមិនត្រូវការព័ត៌មានបន្ថែមទេអ្នកត្រូវការចូលរួមកាន់តែប្រសើរអ្នកត្រូវការព្រំដែនដ៏រឹងមាំជាងនេះពីព្រោះទ្រព្យសម្បត្តិចាប់ផ្ដើមនៅកន្លែងដែលសន្តិភាពរស់នៅហើយសន្តិភាពរស់នៅក្នុងចិត្តដែលត្រូវបានការពារឥឡូវនេះសូមស្ដាប់យើងមិនធូបពុតថាពិភពលោកល្អឥតខ្ចោះនោះទេវាមិនល្អឥតខ្ចោះទេប៉ុន្តែនេះជាអ្វីដែលមហាសេដ្ឋីធួខុសគ្នាពួកគេប្រើភាពអវិជ្ជមានពួកគេមិនគិតច្រើនពេកទេពួកគេរៀនពីវាពួកគេក្រោកឈរឡើងដោយសារតែវាប្រែក្លាយការលីគុណទៅជាការផ្ដោតអារម្មណ៍ប្រែក្លាយការបដិសេធទៅជាការបង្វែរទិសដៅប្រែក្លាយឧបសគ្គទៅជាការរៀបចំវាមិនមែនជាអ្វីដែលកើតឡើងដោយកំណត់ជីវិតរបស់អ្នកនោះទេវាជាអ្វីដែលអ្នកធ្វើអំពីអ្វីដែលកើតឡើងនោះហើយជាផ្នត់គំនិតនោះហើយជាអំណាចដូច្នេះសូមឲ្យឃឹមស៊ូអ្នកថាតើនរណាកំពុងឈរយាមនៅមាត់ទ្វារចិត្តរបស់អ្នកពីព្រោះមាននរណាម្នាក់ត្រូវការមាននរណាម្នាក់ត្រូវនិយាយថាទេគំនិតនោះមិនមែនជារបស់នៅទីនេះទេខ្ញុំមិនទទួលយកដែនគំនិតនោះទេខ្ញុំជ្រើសរើសគិតខ្ពស់ជានេះហើយនោះគឺជានរណាម្នាក់ផ្ដល់ឲ្យអ្នកវឹកហាត់ចិត្តរបស់អ្នកដោយអ្វីដែលអ្នកអនុញ្ញាតនិងអ្វីដែលអ្នកបដិសេធអ្នកខ្លាចជាមនុស្សរឹងមាំដោយអ្វីដែលអ្នកនិយាយថាទេមិនមែនគ្រាន់តែអ្វីដែលអ្នកនិយាយថាបាទចាស់នោះទេបន្ទាប់មកយើងនឹងចូលទៅឆ្លងជំហានបន្ទាប់ឲ្យបានស៊ីជម្រៅការសរសេរកម្មវិធីចិត្តរបស់អ្នកសម្រាប់ការគិតរយៈពេលវែងពីព្រោះមហាសេដ្ឋីមិនគិតអំពីសប្តាហ៍ក្រោយទេពួកគេគិតអំពីរយៈពេល10ឆ្នាំខាងមុខយើងនឹងនិយាយអំពីចក្ខុវិស័យការអត់ធ្មត់និងរបៀបពន្យាដើរការពេញចិត្តដូចអ្នកមានធ្វើអ្នកកំពុងធ្វើការងារអ្នកកំពុងរីកចម្រើនឥឡូវនេះចូលយើងទៅដល់កម្រិតបន្ទាប់មនុស្សភាគច្រើនវាតម្លៃលើសកម្រិតនៅអ្វីដែលពួកគេអាចធ្វើនៅក្នុងរយៈពេល1ឆ្នាំហើយមើលស្រាលនៅអ្វីដែលពួកគេអាចធ្វើនៅក្នុងរយៈពេល10ឆ្នាំចូលយើងផ្អាកមួយរយៈសិន10ឆ្នាំមួយទសវត្សរ៍មិនមែនជាការជួសជុលរហ័សមិនមែនជាការផ្លាស់ប្ដូរមួយយប់នោះទេប៉ុន្តែជាវឌ្ឍនភាពជាប់លាប់ពេញមួយជីវិតឥឡូវនេះសូមឲ្យខ្ញុំប្រាប់អ្នកពីអ្វីដែលមហាសេដ្ឋីដឹងភាពជោគជ័យមិនកើតឡើងដោយចៃដន្យទេវាកើតឡើងដោយការរចនាហើយការរចនានោះចាប់ផ្ដើមនៅក្នុងចិត្តប៉ុន្តែនេះជាល្បិចអ្នកត្រូវតែសរសេរកម្មវិធីចិត្តរបស់អ្នកដើម្បីមុតឃើញហួសពីរយៈពេលខ្លីអ្នកត្រូវវឹកហាត់ការគិតរបស់អ្នកឲ្យទៅឆ្ងាយពីចុងសប្តាហ៍ដើម្បីទៅជ្រៅជាងប្រាក់ខែបន្ទាប់ដើម្បីទៅខ្ពស់ជាងការតាក់ដៃបន្ទាប់សេដ្ឋីគិតក្នុងរយៈពេលរាប់ទសវត្សរ៍អ្នកដែលមិនជោគជ័យគិតក្នុងរយៈពេលប៉ុន្មានថ្ងៃដូច្នេះសំណួរគឺថាតើអ្នកកំពុងខ្លាចជានរណាសូមឲ្យខ្ញុំប្រាប់អ្នកពីអ្វីដែលមនុស្សភាគច្រើនធ្វើពួកគេចង់បានលទ្ធផលលឿនពួកគេចង់បានការផ្លាស់ប្ដូរឲ្យលើពួកគេចង់បានលុយដោយមិនមានការអត់ធ្មត់ពួកគេចង់បានសុខភាពដោយមិនមានវិន័យពួកគេចង់បានជីវិតក្នុងក្តីស្រមៃដោយមិនមានចក្ខុវិស័យរយៈពេលវែងប៉ុន្តែអ្នកមិនអញបង្លែកជោគជ័យទៅជាមីក្រូវេវបានទេអ្នកសាងសង់វាម្ដងមួយស្នាវិន័យគឺជាស្ពានរវាងគោលដៅនិងសមិទ្ធភាពហើយអ្នកមិនបង្កើតវិន័យពេលដែលអ្នកគិតរយៈពេលខ្លីអ្នកគិតរយៈពេលខ្លីមានឬអាឡំក្តៅក៏គ្រប់បន្ទាប់មកឈប់ចាប់ផ្ដើមរឹងមាំបន្ទាប់មកបាត់បង់មើលនាឡិកាជំនួសឯបតិឋិនប៉ុន្តែបើសិនជាអ្នកចង់រស់ឡើងដូចជាមនុស្សតិចតួចដើមមែនអ្នកត្រូវតែគិតដូចជាមនុស្សតិចតួចដើមមែនធ្លាប់គិតនេះហើយជារបៀបដែលមហាសេដ្ឋីធ្វើខុសគ្នាពួកគេគិតក្នុងរយៈពេល10ទសវត្សរ៍ពួកគេមានគម្រោងក្នុងរយៈពេលឆ្នាំជាច្រើនពួកគេធ្វើការក្នុងរយៈពេលប៉ុន្មានខែពួកគេធ្វើសកម្មភាពក្នុងរយៈពេលប៉ុន្មានថ្ងៃហើយពួកគេម្ចាស់ជីម៉ង់របស់ពួកគេមិនប្រញាប់ប្រញាល់ទេប៉ុន្តែពួកគេក៏មិនខ្ជិលដែរ
ពួកគេបានវឹកហាត់ចិត្តរបស់ពួកគេដើម្បីពន្យាដាល់ការពេញចិត្តដើម្បីទទួលនឹងតំណែងចង់បានជោគជ័យភ្លាមដើម្បីជួសទល់ទំនុកចិត្តនៅលើកំណាក់នេះដោយជាជួសទល់ទំនុកចិត្តលើប្រសិទ្ធភាពខាងក្រៅដូច្នេះសំណួរដែលមានតម្លៃបែបនេះដែលអ្នកគួរបែរសួរខ្លួនឯងរាល់ព្រឹកតើខ្ញុំអាចធ្វើអ្វីបាននៅថ្ងៃនេះដែលនៅតែមានសារៈសំខាន់ក្នុងរយៈពេល10ឆ្នាំទៀតសំណួរនោះផ្លាស់ប្ដូរទាំងអស់ វាធ្វើឲ្យអ្នកគិតខុសគ្នានិយាយខុសគ្នាធ្វើការខុសពីប្រភ្លាមនោះអ្នកកំពុងកសាងមរតកមិនមែនគ្រាន់តែលទ្ធផលនោះទេសូមឲ្យខ្ញុំបង្រៀនអ្នកពីអ្វីដែលមនុស្សតិចណាស់យល់វិន័យតូចមួយដែលធ្វើម្ដងទៀតដោយភាពស៊ីសង្វាក់គ្នានាំឲ្យមានសមិទ្ធផលដ៏អស្ចារ្យដែលទទួលបានយឺតតាមពេលវេលានោះជាគោលការណ៍នៃការបុកបញ្ចូលគ្នាហើយវាមិនមែនគ្រាន់តែសម្រាប់លុយនោះទេវាសម្រាប់ផ្នែកគំនិតទម្លាប់ចំណេះដឹងគេដូចឈ្មោះសូមគិតអំពីដើមឈើមួយអ្នកដាំគ្រាប់ពូជអ្នកស្រោចទឹកវាអ្នកការពារវាហើយមួយរយៈប៉ុន្តែមើលទៅដូចជាគ្មានអ្វីកាត់ឡើងទេបន្ទាប់មកថ្ងៃណាមួយគ្រាប់ពូជតូចនោះក្លាយជាដើមឈើដ៏អស្ចារ្យប៉ុន្តែប្រសិនបើអ្នកបន្តជីកកកាយដើម្បីពិនិត្យមើលថាតើវាកំពុងលូតលាស់ឬអត់អ្នកនឹងសម្លាប់គ្រាប់ពូជមុនពេលវាអាចដុះពន្លកនោះហើយជាអ្វីដែលមនុស្សភាគច្រើនធ្វើជាមួយនឹងក្តីសុបិនរបស់ពួកគេឈប់ពួកគេសង្ស័យក្នុងការប្រៀបធៀបពួកគេឈប់ព្រោះពួកគេមិនគិតរយៈពេលវែងប្រសិនបើអ្នកចង់គិតដូចជាមហាសេដ្ឋីសូមលុបកម្មវិធីចាស់ចិនខ្ញុំត្រូវការវាឥឡូវនេះប្រសិនបើវាមិនដំណើរការក្នុងរយៈពេលមួយសប្តាហ៍វាមិនមែនសម្រាប់ខ្ញុំបានសាក់លបងម្ដងហើយវាមិនដំណើរការទេដំឡើងកម្មវិធីថ្មីខ្ញុំកំពុងលេងហ្គេមវិញភាពជោគជ័យយឺតនៅតែជាភាពជោគជ័យរាល់ថ្ងៃដែលខ្ញុំបង្ហាញខ្លួនខ្ញុំឈ្នះវាមិនងាយស្រួលទេប៉ុន្តែវាចាំបាច់ពីព្រោះរាល់ថ្ងៃពិភពលោកកំពុងជំរុញអ្នកឆ្ពោះទៅរកភាពបន្ទាន់ឥឡូវនេះឈ្នះលឿនប៉ុន្តែចិត្តរបស់អ្នកត្រូវងើបឡើងពីលើសំឡេងរំខានហើយនិយាយថាទេខ្ញុំមិនដេញតាមលឿនទេខ្ញុំកំពុងសាងសង់ដ៏អស្ចារ្យហើយភាពអស្ចារ្យត្រូវការពេលវេលាឥឡូវនេះសូមឲ្យខ្ញុំផ្ដល់ឲ្យអ្នកនឹងអ្វីដែលជាក់ស្ដែងអង្គុយចុះបិទសំឡេងរំខានហើយសរសេរចក្ខុវិស័យទាំង10របស់អ្នកតើអ្នកចង់ខ្លាចជាអ្វីតើអ្នកចង់ធ្វើអ្វីមានបង្កើតនឹងផ្ដល់ឲ្យពីព្រោះប្រសិនបើគោលដៅរបស់អ្នកមិនពង្រីកការស្រមៃរបស់អ្នកទេពួកវាមិនពង្រីកការខិតខំប្រឹងប្រែងរបស់អ្នកទេហើយប្រសិនបើពួកវាមិនទាញអ្នកទៅមុខអ្នកនឹងជាប់គាំងនៅក្នុងអបជក្រដ្ឋានគោលបំណងនៃគោលដៅមិនមែនដើម្បីទទួលបានវាទេគោលបំណងនៃគោលដៅគឺជាការក្លាយទៅជាប្រភេទមនុស្សដែលសមគួរទទួលបានវានោះហើយที่មូលហេតុនៃការគិតរយៈពេលវែងដំណើរការពីព្រោះវាផ្លាស់ប្ដូរណាស់មនុស្សភាគច្រើនមិនមានបញ្ហាយុទ្ធសាស្ត្រទេពួកគេមានបញ្ហាអត់ធន់ពួកគេដាំគ្រាប់ពូជហើយរំពឹងថានឹងទទួលបានផ្លែផ្កានៅព្រឹកបន្ទាប់ហើយនៅពេលដែលវាមិនកាត់ឡើងពួកគេដែរចេញប៉ុន្តែអ្នកខុសគ្នាពីព្រោះអ្នកកំពុងសរសេរកម្មវិធីចិត្តរបស់អ្នកឲ្យប្រកាន់មុខនៃចក្ខុវិស័យដើម្បីជឿលើអនាគតដើម្បីទុកចិត្តនឹងការងារស្ងៀមស្ងាត់មហាសេដ្ឋីសាងសង់ចក្រភពដែលធ្វើរឿងធម្មតាដោយភាពស៊ីសង្វាក់មិនធម្មតានៅក្នុងរយៈពេលវែងការគិតរយៈពេលខ្លីបង្កើតលទ្ធផលរយៈពេលខ្លីការគិតរយៈពេលវែងបង្កើតការផ្លាស់ប្ដូរយូរឡើងវែងដូច្នេះសំណួរមិនមែនថាតើខ្ញុំអាចទទួលបានជោគជ័យលឿនប៉ុន្មាននោះទេសំណួរគឺថាតើអ្នកមានចំណងឈ្មោះមុខរយៈពេលប៉ុន្មានពីព្រោះប្រសិនបើអ្នកអាចគិតក្នុងរយៈពេលជាច្រើនទសវត្សរ៍អ្នកនឹងរស់នៅដោយមានគោលបំណងអ្នកនឹងធ្វើការថ្វាយធម្មជាតិដោយអំណាចហើយនឹងសាងសង់ជីវិតដែលជំរុញមនុស្សម្នាក់ទៀតនឹងពេលដែលអ្នកបានចាក់ចេញយូរហើយបន្ទាប់មកយើងនឹងនិយាយអំពីការរៀបចំចុងក្រោយដែលចាត់វិធានការធំគ្នាដែលមានការផ្ដោតដែននៅលើជីវិតប្រចាំថ្ងៃពីភូចក្ខុវិស័យដោយមិនមានការយកចិត្តទុកដាក់មិនមានទីការពិតនោះទេអ្នកបានផ្ដោតភាពធន់មាំក្នុងចិត្តហើយឥឡូវនេះដល់ពេលដែលបង្កប់បញ្ជារាងកាយត្រៀមរួចរាល់សម្រាប់កម្រិតបន្ទាប់ភាពជោគជ័យមិនមែនជារឿងដែលអ្នកចាញ់តាមទេភាពជោគជ័យគឺជារឿងដែលអ្នកតាក់ទាញទៅភាពជាមនុស្សដែលអ្នកខ្លាចចាញ់ប្រយោគមួយនោះមានអត្ថកំបាំងមនុស្សចំណាយពេលពឹងមួយជីវិតរបស់ពួកគេដឹងតាមរត់តាមឋានៈខិតខំរកលុយខិតខំកសាងរបៀបរស់នៅប៉ុន្តែនេះជាការពិត
អ្នកមិនខ្លាចជាអ្នកមានដោយការខិតខំប្រឹងប្រែងតែម្នាក់ឯងនោះទេអ្នកខ្លាចជាអ្នកមានដោយការរៀបចំដោយការរីកចម្រើនដោយខ្លាចជាមនុស្សម្នាក់ដែលទាក់ទាញភាពជោគជ័យដោយធម្មជាតិភាពជោគជ័យមិនមែនអំពីសំណាងទេវាមិនមែនជាមន្តអាគមទេវាមិនមែនជាសម្បត្តិឆ្នោតទេវានិយាយអំពីការកសាងខ្លួនអ្នកទម្លាប់របស់អ្នកគំនិតរបស់អ្នកនិងចរិតរបស់អ្នកសំណួរមិនមែនថាខ្ញុំរកលុយបានច្រើនប៉ុណ្ណាទេសំណួរដែលល្អជាងនេះគឺតើខ្ញុំខ្លាចជាមនុស្សប្រភេទដែលរកលុយបានច្រើនដោយធម្មជាតិដោយរបៀបណាជាប់លាប់និងដោយភាពស្មោះត្រង់ពីព្រោះនៅពេលដែលអ្នកកាន់តែមានតម្លៃអ្នករកបានច្រើនវាសាមញ្ញណាស់អ្នកចង់បានរបៀបរស់នៅបែបតុក្កតារាប់លានចាប់ផ្ដើមដោយការអភិវឌ្ឍចរិតបែបតុក្កតារាប់លានមនុស្សចង់រំលងផ្នែកនេះពួកគេចង់បានរង្វាន់ដោយគ្មានឫសគល់ប៉ុន្តែសូមឲ្យខ្ញុំប្រាប់អ្នកអ្វីមួយប្រសិនបើអ្នកទទួលបានទ្រព្យសម្បត្តិមុនពេលដែលអ្នកត្រៀមខ្លួនរួចរាល់វាคล้ายជាបណ្ដាសានោះហើយជាមូលហេតុដែលមនុស្សជាច្រើនឆ្នើឆ្នោតហើយចាញ់អ្វីៗគ្រប់យ៉ាងក្នុងរយៈពេល5ឆ្នាំពីគណៈពេលដែលគណនីធនាគាររបស់ពួកគេបានផ្លាស់ប្ដូរផ្នត់គំនិតរបស់ពួកគេមិនបានផ្លាស់ប្ដូរទេនេះជាអ្វីដែលអ្នកត្រូវយល់ប្រសិនបើនរណាម្នាក់ផ្ដល់ឲ្យអ្នកនៅប្រាក់$1 លានល្អបំផុតអ្នកនឹងក្លាយជាសេដ្ឋីយ៉ាងឆាប់រហ័សដូច្នេះអ្នកត្រូវរក្សាវាគោលដៅមិនមែនជាលុយទេគោលដៅគឺក្លាយជាប្រភេទមនុស្សដែលដឹងពីអ្វីដែលត្រូវធ្វើជាមួយវាប្រភេទមនុស្សដែលអាចគុណវាដែលអាចគ្រប់គ្រងវាដែលអាចរក្សាភាពរៀបធៀបនិងមានវិន័យដែលក្នុងការប្រជុំមុខជាមួយវាដូច្នេះដំណើរឆ្ពោះទៅរកទ្រព្យសម្បត្តិមិនមែនគ្រាន់តែជាហិរញ្ញវត្ថុទេវាជារឿងផ្ទាល់ខ្លួនយ៉ាងជ្រាលជ្រៅតើអ្នកកំពុងខ្លាចជានរណាមនុស្សភាគច្រើនសួរថាតើខ្ញុំត្រូវធ្វើអ្វីដើម្បីក្លាយជាអ្នកមានប៉ុន្តែនេះជាសំណួរដែលល្អជាងតើខ្ញុំត្រូវក្លាយជានរណាដើម្បីសមនឹងទទួលបានទ្រព្យសម្បត្តិសំណួរមួយនោះអាចផ្លាស់ប្ដូរជីវិតរបស់អ្នកសូមឲ្យខ្ញុំផ្ដល់ចម្លើយមួយចំនួនដល់អ្នកក្លាយជាមនុស្សម្នាក់ដែលមុខដល់ទាន់ពេលវេលាជារៀងរាល់ថ្ងៃក្លាយជាមនុស្សដែលអានរៀននិងអនុវត្តអ្វីដែលពួកគេដឹងក្លាយជាមនុស្សដែលនិយាយថាទេចំពោះការរំខាននិងបាតចំពោះវិន័យក្លាយជាមនុស្សដែលធ្វើការយ៉ាងលំបាកដោយស្ងៀមស្ងាត់ហើយអនុញ្ញាតឲ្យលទ្ធផលរបស់ពួកគេនិយាយក្លាយជាមនុស្សម្នាក់ដែលទទួលបានការជឿទុកចិត្តយឺតជារៀងរាល់ថ្ងៃអ្នកមិនក្លាយជាអ្នកមានដោយចៃដន្យទេអ្នករីកចម្រើនទៅក្នុងវាអ្នករកបានវាដោយក្លាយជាមនុស្សប្រភេទដែលស័ក្តិដឹងនឹងទ្រព្យសម្បត្តិនោះហើយជាការពិតអ្នកមានសេដ្ឋកិច្ចខាងក្រៅការងារប្រាក់ចំណូលប្រាក់សន្សំរបស់អ្នកប៉ុន្តែនេះជាអ្វីដែលសំខាន់ជាងនេះទៀតសេដ្ឋកិច្ចខាងក្នុងរបស់អ្នកផ្នត់គំនិតរបស់អ្នកអាកប្បកិរិយារបស់អ្នកចក្ខុវិស័យរបស់អ្នកការគ្រប់គ្រងអារម្មណ៍របស់អ្នកខិតខំប្រឹងប្រែងលើខ្លួនអ្នកជាងការងាររបស់អ្នកនិងការងាររបស់អ្នកនឹងប្រសើរឡើងខិតខំប្រឹងប្រែងលើចរិតរបស់អ្នកនិងប្រាក់ចំណូលរបស់អ្នកនឹងចម្លុះបញ្ចាំងពីវាពីទូនៅពេលដែលអ្នកបង្កើនតម្លៃរបស់អ្នកទីផ្សារនឹងឲ្យរង្វាន់ដល់អ្នកមិនមែនភ្លាមទេប៉ុន្តែជៀសមិនរួចសូមឲ្យខ្ញុំនិយាយវាឲ្យច្បាស់ប្រាក់ចំណូលរបស់អ្នកនឹងមិនលើសពីកម្រិតនៃការអភិវឌ្ឍផ្ទាល់ខ្លួនរបស់អ្នកឡើយទ្រព្យសម្បត្តិរបស់អ្នកមិនអាចរីកចម្រើនបានទេប្រសិនបើអ្នកមិនរីកចម្រើនប្រសិនបើទម្លាប់របស់អ្នកនៅតែតូចជីវិតរបស់អ្នកនៅតែតូចប្រសិនបើអ្នកគិតថានៅតែមានកំណត់អនាគតរបស់អ្នកនៅតែមានកំណត់អ្នកចង់ផ្លាស់ប្ដូរលទ្ធផលរបស់អ្នកផ្លាស់ប្ដូរអត្តសញ្ញាណរបស់អ្នកចង់រកប្រាក់ចំណូលដោយមហាសេដ្ឋីចាប់ផ្ដើមគិតដូចជាមហាសេដ្ឋីចាប់ផ្ដើមធ្វើការដូចជាមហាសេដ្ឋីចាប់ផ្ដើមវិនិយោគពេលវេលារបស់អ្នកធម៌ពលរបស់អ្នកធនធានរបស់អ្នកដូចជាមហាសេដ្ឋីនោះហើយគឺជាផ្លូវវាមិនមែនអំពីអ្វីដែលអ្នកទទួលបានទេវាអំពីអ្វីដែលអ្នកបង្កើតអ្នកណាដែលអ្នកខ្លាយទៅហើយនេះគឺជាការបែកបេះដ៏អស្ចារ្យនៅពេលដែលអ្នកកាន់តែមានតម្លៃអ្នកមិនចាំបាច់ដេញតាមភាពជោគជ័យទេភាពជោគជ័យមកកាន់អ្នកទម្លាប់ប្រចាំថ្ងៃរបស់មនុស្សសក្តិដឹងចង់ក្លាយជាមនុស្សដែលសក្តិដឹងនឹងទ្រព្យសម្បត្តិមែនទេបន្ទាប់មកដំឡើងទម្លាប់របស់អ្នកមានទៅនេះគឺជាក្របខ័ណ្ឌសាមញ្ញភ្ញាក់ពេលព្រលឹមទៅមិនមែនដើម្បីរំលងមិនមែនដើម្បីប្រញាប់ប្រញាល់ទេប៉ុន្តែដើម្បីរៀបចំឆ្លុះបញ្ចាំងអានរៀបចំថ្ងៃរបស់អ្នកបដោតចិត្តរបស់អ្នកចិញ្ចឹមចិត្តរបស់អ្នកជារៀងរាល់ថ្ងៃអានសៀវភៅល្អ10ទំព័រជារៀងរាល់ថ្ងៃនោះគឺ3950ទំព័រនោះច្រើនជាងអ្វីដែលមនុស្សភាគច្រើននឹងអានក្នុងរយៈពេល1ទសវត្សរ៍ហំពន់ខ្លួនឯងដោយមនុស្សដែលបំភ្លឺអ្នកមិនមែនធ្វើឲ្យអ្នករួញទេមនុស្សដែលប្រកួតប្រជែងអ្នកមិនមែនលំអ្នកទេមនុស្សដែលមានទ្រព្យសម្បត្តិមិនបន្ទួយទេពួកគេវាស់វែងពួកគេតាមដានគោលដៅពិនិត្យលទ្ធផលនិងកែប្រែដោយច្បាស់លាស់តើអ្នកទៅប្រហែលណាក៏ដែរកុំភ្លេចកន្លែងដែលអ្នកចាប់តាមការដឹងគុណតាក់ទាញភាពបរិបូរការក្រហ៊ានជាការបណ្ដិនវាចេញទាំងនេះមិនមែនជាអធិកម្បាំងទេវាតែជាវិន័យប៉ុណ្ណោះប៉ុន្តែសំណួរមិនមែនថាតើខ្ញុំនឹងធ្វើវាទេ
ពីព្រោះវិន័យគឺជាស្ពានរវាងអ្នកជានរណានិងអ្នកដែលអាចខ្លាយទៅមនុស្សដេញតាមលុយកាក់ពេលវេលានិងរបស់របរជាទីច្រើនប៉ុន្តែចងចាំថាកុំសុំឲ្យរឿងទាំងអស់នោះកាន់តែងាយស្រួលត្រូវប្រសើរជាងមុនត្រូវមានការបដូរជាងមុននិងតម្លៃជាងមុនពីព្រោះនៅពេលដែលអ្នករីកចម្រើនរឿងរ៉ាវនឹងផ្លាស់ប្ដូរផ្នែកគំនិតរបស់អ្នកផ្លាស់ប្ដូរឱកាសរបស់អ្នកផ្លាស់ប្ដូរប្រាក់ចំណូលរបស់អ្នកផ្លាស់ប្ដូរប៉ុន្តែមុនទាំងអស់អ្នកត្រូវផ្លាស់ប្ដូរសូមឲ្យខ្ញុំបញ្ចប់ដោយចំណុចនេះឈប់សួរថាតើខ្ញុំនឹងមានទ្រព្យសម្បត្តិនៅពេលណាចាប់ផ្ដើមសួរថាតើខ្ញុំសាក់ដឹងនឹងទ្រព្យសម្បត្តិនៅពេលណានោះជាផ្លូវល្អជាងអ្នកមិនខ្លាចជាអ្នកមានដោយសំណាងទេអ្នកមិននៅសល់ដោយចៃដន្យទេអ្នកខ្លាចជាអ្នកមាននឹងនៅមានដោយខ្លាចជាមនុស្សដែលអាចជាមួយនឹងអ្វីបានដូច្នេះរក revert បន្លាយផ្លាស់ប្ដូរវាទៅភាពជោគជ័យមិនមែនជាអ្វីដែលអ្នកទទួលបានទេវាគឺជាអ្វីដែលអ្នកបង្កើតឡើងព្រោះចាញ់តម្លៃដោយអ្នកផ្ទាល់ហើយនៅពេលដែលអ្នកធ្វើដូច្នេះទ្រព្យសម្បត្តិនឹងរកអ្នកឃើញមិនមែនភ្លាមទេប៉ុន្តែភាពកំពុងគឺគ្មានជន្លោះសូមរំលឹកជាមួយគ្នាការបញ្ចប់នេះមិនមែនមានន័យថាសំណាងឬក៏ចៃដន្យទេវាគឺជាការប្រឹងប្រែងបង្កើតតម្លៃនិងផ្ដល់រង្វាន់ដល់អ្នកមិនមែនភ្លាមទេប៉ុន្តែជាមិនរួចសូមឲ្យខ្ញុំនិយាយវាឲ្យច្បាស់ប្រាក់ចំណូលរបស់អ្នកនឹងមិនលើសពីកម្រិតនៃការអភិវឌ្ឍផ្ទាល់ខ្លួនរបស់អ្នកឡើយទ្រព្យសម្បត្តិរបស់អ្នកមិនអាចរីកចម្រើនបានទេប្រសិនបើអ្នកមិនរីកចម្រើនប្រសិនបើទម្លាប់របស់អ្នកនៅតែតូចជីវិតរបស់អ្នកនៅតែតូចប្រសិនបើអ្នកគិតថានៅតែមានកំណត់អនាគតរបស់អ្នកនៅតែមានកំណត់អ្នកចង់ផ្លាស់ប្ដូរលទ្ធផលរបស់អ្នកផ្លាស់ប្ដូរអត្តសញ្ញាណរបស់អ្នកចង់រកប្រាក់ចំណូលដោយសេដ្ឋីចាប់ផ្ដើមគិតដោយសេដ្ឋីចាប់ផ្ដើមធ្វើការដោយសេដ្ឋីចាប់ផ្ដើមវិនិយោគពេលវេលាធម៌ពលនិងធនធានរបស់អ្នកដោយសេដ្ឋីនោះជាផ្លូវវាមិនមែនអំពីអ្វីដែលអ្នកទទួលបាននោះទេវាអំពីអ្វីដែលអ្នកបង្កើតអ្នកខ្លាយជានរណាហើយនេះគឺជាការបែកគ្នាដ៏អស្ចារ្យនៅពេលដែលអ្នកកាន់តែមានតម្លៃអ្នកមិនចាំបាច់ដេញតាមភាពជោគជ័យនោះទេភាពជោគជ័យមករកអ្នកទម្លាប់ប្រចាំថ្ងៃរបស់មនុស្សស័ក្តិសមចង់ខ្លាយជាមនុស្សដែលស័ក្តិសមនឹងទទួលបានទ្រព្យសម្បត្តិមែនទេបន្ទាប់មកដំឡើងទម្លាប់របស់អ្នកមាននេះគឺជាក្របខ័ណ្ឌសាមញ្ញមួយភ្ញាក់ពីព្រលឹមមិនមែនដើម្បីរមូលមិនមែនដើម្បីប្រញាប់ប្រញាល់ទេប៉ុន្តែដើម្បីរៀបចំឆ្លុះបញ្ចាំងអានរៀបចំផែនការថ្ងៃរបស់អ្នកផ្ដោតចិត្តរបស់អ្នកចិញ្ចឹមចិត្តរបស់អ្នកជារៀងរាល់ថ្ងៃអានសៀវភៅល្អចំនួន10ទំព័រជារៀងរាល់ថ្ងៃនោះគឺ3650ទំព័រក្នុងមួយឆ្នាំនោះច្រើនជាងអ្វីដែលមនុស្សភាគច្រើននឹងអានក្នុងរយៈពេល1ទសវត្សរ៍ចូលហ៊ុំព័ទ្ធខ្លួនអ្នកជាមួយមនុស្សដែលធ្វើឲ្យអ្នករីកចម្រើនមិនមែនធ្វើឲ្យអ្នករួញតូចនោះទេមនុស្សដែលប្រកួតប្រជែងអ្នកមិនមែនលួងលោមអ្នកទេអ្នកមានមន្ទាយទេពួកគេវាស់វែងពួកគេតាមដានគោលដៅពិនិត្យលទ្ធផលនិងកែសម្រួលដោយភាពច្បាស់លាស់មិនថាអ្នកទៅឆ្ងាយប៉ុណ្ណាទេកុំភ្លេចកន្លែងដែលអ្នកចាប់ផ្ដើមការដឹងគុណទាក់ទាញភាពបរិបូរណ៍ភាពក្រអឺតក្រទមបណ្ដេញវាចេញទាំងនេះមិនមែនជាអត្ថកំបាំងទេវាគ្រាន់តែជាវិន័យប៉ុណ្ណោះប៉ុន្តែសំណួរគឺថាតើអ្នកនឹងធ្វើវាទេពីព្រោះវិន័យគឺជាស្ពានរវាងអ្នកជានរណានិងអ្នកដែលអ្នកអាចខ្លាយជានរណាមនុស្សដេញតាមលុយកាន់តែច្រើនពេលវេលាកាន់តែច្រើនរបស់របរកាន់តែច្រើនប៉ុន្តែចងចាំថាកុំសុំឲ្យអ្វីៗកាន់តែងាយស្រួលត្រូវតែប្រសើរជាងមុនត្រូវតែផ្ដោតអារម្មណ៍កាន់តែច្រើនមានតម្លៃកាន់តែច្រើនព្រោះនៅពេលដែលអ្នករីកចម្រើនអ្វីៗនឹងផ្លាស់ប្ដូរផ្នត់គំនិតរបស់អ្នកផ្លាស់ប្ដូរឱកាសរបស់អ្នកផ្លាស់ប្ដូរប្រាក់ចំណូលរបស់អ្នកផ្លាស់ប្ដូរប៉ុន្តែដំបូងអ្នកត្រូវតែផ្លាស់ប្ដូរសូមឲ្យខ្ញុំបញ្ចប់ដោយរឿងនេះឈប់សួរថាតើឈាមនឹងមានទ្រព្យសម្បត្តិនៅពេលណាហើយចាប់ផ្ដើមសួរថាតើឈាមសមនឹងទទួលបានទ្រព្យសម្បត្តិនៅពេលណានោះជាផ្លូវល្អជាងអ្នកមិនខ្លាចជាអ្នកមានដោយសំណាងទេអ្នកមិននៅមានដោយចៃដន្យទេអ្នកខ្លាចជាអ្នកមាននឹងនៅមានដោយខ្លាចជាមនុស្សដែលអាចដោះស្រាយវាបានដូច្នេះចូលរីកចម្រើនអភិវឌ្ឍនិងពង្រីកខ្លួនអ្នកភាពជោគជ័យមិនមែនជាអ្វីដែលអ្នកទទួលបាននោះទេ
វាជាអ្វីសំខាន់ដែលអ្នកខ្លាយជាមនុស្សស័ក្តិសមហើយនៅពេលដែលអ្នកធ្វើបានទ្រព្យសម្បត្តិនឹងរកអ្នកឃើញមិនមែនដោយសារតែអ្នកកំពុងដេញតាមវាទេពីព្រោះអ្នកចុងក្រោយបានខ្លាយជាមនុស្សដែលវាកំពុងរង់ចាំ